Cambodian Idol Junior យើងជួបជាមួយនឹងបច្ចភាពមកពីខេត្តកណ្ដាលវិញម្ដងសូមស្វាគមន៍កុមារារ៉ុនរ៉ាមសូមលន់ទូសូនបោផាសូមរាល់ពេលខ្ញុំបញ្ចេញសមត្ថភាពម្ដងម្ដងខ្ញុំមានអារម្មណ៍ថាអផងភ័យផងប៉ុន្តែខ្ញុំតែងតែប្រាប់ខ្លួនឯងថាត្រូវតែតាំងចិត្តត្រូវតែជ្រៀងឲ្យបានល្អនិងជ្រៀងឲ្យបានពីរួចនាមចិត្តប្រងដែរស្មោះដូចបងសម្រាប់បទជាមួយមកបទនេះធ្វើបានល្អមែនតើស្ដាប់ឲ្យឃ្លាចុងក្រោយឡើងថាព្រឹសរោមដាក់អារម្មណ៍បានល្អរត់រោមឲ្យការប្រឡងប្រជែងពីសប្ដាហ៍កន្លងមកនេះគឺពិសេសមែនតើហើយខ្ញុំពិតជាសប្បាយចិត្តចំពោះលទ្ធផលដែលខ្ញុំទទួលបានសំឡេងក្មួយធ្ងន់ល្អស្ដាប់មើលទៅគឺពេញលក្ខណៈចង់បន្ថែមមនោសញ្ចេតនាទៀតធ្វើបានល្អហើយមកដល់សប្ដាហ៍ថ្មីនេះខ្ញុំត្រូវប្រឹងប្រែងតទៅទៀតដើម្បីរកជោគជ័យថ្មីនេះជាកុមារារ៉ុនរ៉ាមមានអាយុ15ឆ្នាំមកពីខេត្តកណ្ដាលCambodian Idol Junior វគ្គ Live Show សប្ដាហ៍ទី3น้องมีสนา
បំណអូបាទមិនធម្មតាទេអេជីតូតាមរស្នាចាតាមរដល់ណាជួយសួររនរាមចាបន្ទាប់ពីការបកស្រាយបទចម្រៀងចប់លេងភ័យហើយបាទលេងភ័យចាឥឡូវនេះសូមការយល់ឃើញពីចាឆុនសវណ្ណរាជបាទជំរាបសួរលោកពូបាទជំរាបសួរក្មួយរាមរាមគឺជាបេក្ខជនម្នាក់ដែលមានសម្លេងល្អហើយសម្រាប់បទចេះចេះសម្រាប់រាមគឺធ្វើបានល្អហ្នឹងហើយតែពូសូមមានខមមិនតិចថ្ងៃនេះរាមហាក់ដូចជាស្ទើរធម្មពលបន្តិចបាទមើលទៅដូចរៀងភ័យមើលទៅរៀងស្ទើរធម្មពលពីពេលរហដងបើសិនជាដាក់ធម្មពលឲ្យខ្លាំងជាងនេះទីទៀតប្រកាសជាល្អជាងនឹងសម្រាប់បទជាមួយបទនេះដោយសារតែបទនេះត្រូវជាមួយនឹងសម្លេងក្មួយហើយសម្លេងបរាមគឺល្អពូពេញចិត្តមានតែពាក្យតែជូនពរសម្រាប់ថ្ងៃនេះជូនពរឲ្យរាមទទួលបានការផ្ញើសារពីទស្សនិកជនឲ្យបានច្រើននៅក្នុងគ្រប់នេះអរគុណច្រើនពូបាទអរគុណបាទជាបន្តទៀតសូមជួយចែកព្រៀបសវត្តជំរាបសួរអរគុណរាមអរគុណអរគុណសម្លេងក្មួយធ្ងន់ល្អហើយការដែលបញ្ចេញសម្លេងនេះគឺបង្ហាញនូវមនោសញ្ចេតនាពិតបានន័យថាក្មួយជ្រៀងមកបញ្ជាក់ពីអារម្មណ៍ពិតជាក់ស្ដែងអត់ប្រែផ្លាស់ទេគឺពូពេញចិត្តនៅសម្លេងនេះគឺបានន័យថាចូលសម្លេងមួយរបៀបក៏អួនក៏អើហើយបានន័យថាស្ដាប់មើលទៅគឺមានមនោសញ្ចេតនាតាក់ទាញនៅក្នុងហ្នឹងពូពេញចិត្តនៅសម្លេងហ្នឹងសម្លេងដូចមនុស្សពេញវ័យអញ្ចឹងចាប់គ្រប់លក្ខណៈអរគុណហើយពូពេញចិត្តនៅថ្ងៃនេះជូនពរឲ្យជាប់យប់នេះបាទជំរាបសួរបាទអរគុណពូអរគុណជាបន្តសូមការយល់ឃើញពីចាស់សុខស្រីនាងបាទជំរាបសួរអ្នកមីងបាទអរគុណចាស់ជំរាបសួរសម្រាប់រាមនៅក្នុងថ្ងៃនេះធ្វើបានល្អច្រើនខ្វះខាតតិចតួចតែមានក៏ប៉ុន្តែសមត្ថភាពបរាមក្នុងថ្ងៃនេះក្នុងវិញ្ញាសាថ្មីរាមធ្វើបានល្អច្រើនអ្វីដែលសំខាន់មីងជូនពរឲ្យរាមទទួលបានការសាវត្តពីទស្សនិកជនឲ្យច្រើននិងឆ្លងផុតរាត្រីនេះបន្តទៅសប្តាហ៍ក្រោយទៀតបាទមីងអរគុណបាទអរគុណដល់ចាស់ទាំង3អញ្ចឹងបើសិនជាបងប្អូនពេញចិត្តសមត្ថភាពបាទបងអូនប្រុសរនរាមក៏ភ្លេចណាលេខសម្គាល់របស់គាត់គឺលេខ2រងចាំផ្ញើសារជូនគាត់បាទអីសុភីបញ្ជាក់ទៀតស្អកនេះបាទចាសុភីបញ្ជាក់ម្ដងទៀតទៅកាន់ប្រិមត្តរទេសជនរនរាមគាត់មានលេខសម្គាល់ខ្លួនរបស់គាត់គឺលេខ2បើសិនជាលោកអ្នកពេញចិត្តសូមផ្ញើសារជូនគាត់អរគុណច្រើនរាមអាចសម្រាប់សិនបានសូមទៅកាន់ទីកន្លែងប្រិមបូឌីអាយដល Junior